โอเคสวัสดีต่อคนนี้ชุดนี้ในขนมเรียนนี่คือยังเรียนทอดสำเร็จให้หนึ่งกัดสำเร็จในข้อจังบ้านจังในขนมเรียนนี่ยังเรียนแต่ปนหนึ่งเต้ในเรียนกระไรบ้านยังเรียนแต่ตรงแต่หนึ่งแก่สำเร็จในท่าทัวร์สำเร็จหนึ่งกลายในยังจองออยืดออยวิ่งยืดจึงม้วนจึงสำเร็จทำได้ให้กลายน่าได้วิ่งเลื่อนสไลด์เลื่อนในจังเอาวียืดมาวิ่งหรือมือกลายในยืดในจังเอาเลื่อนคือยังสไลด์จังให้ในยังดักเอโก้ดักเอจังเต้แล้วไปสิมไลด์มายังปิรุษจึงมุนจังนะวิ่งแม่นปิรุษคลังนานาเต้สำคัญเตลเลอร์สิมไลด์มายังเต้บ่สิมไลด์ยังอัดปิรุษให้สิมไลด์เต้สไลด์อัดกันนานได้ตัวไปจีเต้กายสิมไลด์ยังไม่คุ้มวินาทีจังได้ไหมวิ่งซีซั่นสิมไลด์วิ่งทำมาจีดยังเต้นะบ่ให้โดยเจ้าสไลด์ยังเคยគេបញ្ចូលសម្លេងមនុស្សតាមម្នាក់ទេតែគាត់បញ្ចូលសម្លេងបានផងផងស្រីផងអញ្ចឹងមានគ្មានឧបករណ៍ណាទៅកែសម្លេងគាត់ឲ្យទៅជាសម្លេងស្រីទេគឺអាហ្នឹងអាស្រ័យលើទេពកសោនិងសម្លេងពីបោះគាត់ពីកំណើតអញ្ចឹងណាបាទអញ្ចឹងកាលណាគាត់អាចមានបបិសោតឬក៏គាត់មានជំនាញមានដងខាងធ្វើសម្លេងអញ្ចឹងគឺវិញងាយស្រួលមែនតើគាត់ទៅបញ្ចូលមកយើងគ្រាន់តែកែតិចតួចទៀតទៅវាអាចទៅជាសម្លេងស្រីសម្លេងក្មេងសម្លេងចាស់សម្លេងបុរសធាត់សម្លេងអ្នកស្គមសម្លេងតួឯកអញ្ចឹងទៅបាទឬមកក៏សម្លេងត្រូលទុនហ្វីជាដើមទៅអាហ្នឹងវាសិតទៅជាសម្លេងពីកំណើតរបស់គាត់ទេមិនមែនសម្លេងយើងកែទេដូចសម្លេងទុនហ្វីអីហ្នឹងបើយើងមិនចេះធ្វើសម្លេងហ្នឹងយើងនិយាយធម្មតាយើងទៅកែមិនដូចទុនហ្វីអត់ដូចទេអញ្ចឹងសម្លេងមកគាត់អ្នកធ្វើចេញជាសម្លេងទុនហ្វីអញ្ចឹងគាត់ណាយើងយកមកដាក់ក្នុងកម្មវិធីជំនួយខ្លះខ្លះទៅហើយយើងធ្វើការកែកុននៃវិញបរុសយើងស្ដាប់ទៅវាមានទឹកដមមានបាសមានអីនៅក្នុងនឹងតិចតួចទៅគឺគាត់យកអាចយកទៅចាក់ទៅវាបរុសបាត់ហើយអញ្ចឹងណាបើតើបើសំឡេងអត់កណើតគឺតើដូចទេអូខេអញ្ចឹងនៅក្នុងការធ្វើរឿងមួយឬមួយក៏បញ្ចូលសំឡេងរឿងបញ្ចូលសំឡេងតួអង្គគឺវាអាស្រ័យទៅលើអ្នកបញ្ចូលសំឡេងទី1អ្នកបញ្ចូលសំឡេងគឺគាត់មានទឹកដមសំឡេងមានន័យថាសំឡេងគាត់ពីរោះបាទអញ្ចឹងគាត់អាចបញ្ចូលសំឡេងនឹងចូលសំឡេងបានតួអង្គណាខ្លះបញ្ចូលសំឡេងតួអង្គឯកតួអង្គកំ pl ែងតួអង្គក្មេងតួអង្គចាស់ឬក៏តួអង្គស្រីជាដើមបាទហើយអ្នកខ្លះទៀតសំឡេងគាត់អត់ពីរោះទេបាទគាត់បញ្ចូលទៅស្ដាប់ទៅវាមិនសូវពីរោះទេស្ដាប់ដូចជាធម្មតាប៉ុន្តែអ្នកដែលបញ្ចូលសម្លេងនេះគឺគាត់បញ្ចូលចំបរិយាកាសរឿងឧទាហរណ៍ដូចជាកំសត់កំសត់គឺគាត់និយាយស្ទាយបែបកំសត់ឃើញទេអញ្ចឹងសម្លេងមកគាត់ហ្នឹងគាត់សម្រួលទៅតាមកលតិស័កហ្នឹងក្នុងពេលហ្នឹងគឺកំសត់បាទឈុតឆាកបរិយាកាសតួអង្គហ្នឹងខឹងអញ្ចឹងគាត់និយាយសម្ដៅលើអាសម្លេងខឹងសម្លេងកាចហ្នឹងចេញមកអញ្ចឹងហើយទោះបីជាសម្លេងមិនព្រោះប៉ុន្តែវាត្រូវជាមួយនឹងកលតិស័កនៅក្នុងសាច់រឿងនៅក្នុងសភាពការរឿងហ្នឹងអញ្ចឹងគាត់អាចធ្វើឲ្យអ្នកទស្សនាស្ដាប់សម្លេងរបស់គាត់ហើយគឺបញ្ចូលអារម្មណ៍ទៅនឹងសាច់រឿងដែលយើងបានចាក់ឲ្យគាត់កំពុងតែទស្សនាហ្នឹងបាទអញ្ចឹងមាននេះជាចំណុចសំខាន់ទាំង3នៃការបញ្ចូលសម្លេងអញ្ចឹងយើងមិនមែនអាចកែសម្លេងបានពីប្រុសទៅស្រីពីស្រីមកប្រុសបានទេវាអាស្រ័យលើសម្លេងពីធម្មជាតិរបស់យើងទេតែបកសោះរបស់យើងទេអានេះចំណុចទី1ចំណុចទី2គឺមានសម្លេងបរោះកាន់តែល្អបាទអញ្ចឹងគឺកាលណាមានសម្លេងបរោះយើងបញ្ចូលសម្លេងអីអ្នកមើលនេះគាត់កាន់តែចង់ស្ដាប់ថែមទៀតនឹងវាកាន់តែល្អទី3បើគាត់ចេះក្តាប់កលតិស័កមានន័យថាអ្នកដែលបញ្ចូលសម្លេងរឿងត្រូវតែដឹងសាច់រឿងនឹងទាំងអស់បាទត្រូវតែយល់ពីកលតិស័កសាច់រឿងនឹងបាទរឿងនឹងគឺក្នុងពេលនឹងកំពុងតែក្នុងសភាពការភ័យអញ្ចឹងសំឡេងដែលនិយាយភ័យនិយាយមិនខ្មិចបាទសំឡេងនឹងចិត្តស្លាប់តែយើងនិយាយមិនខ្មិចសំឡេងកំពុងតែសុបាយចិត្តស្រែកហូកជ្រាវគេនិយាយតែមិនខ្មិចគេបញ្ចូលសំឡេងមិនខ្មិចអញ្ចឹងអានឹងគឺវាអាស្រ័យទៅលើការបញ្ចូលអារម្មណ៍ជាក់ស្ដែងរបស់យើងទៅក្នុងសាច់រឿងធ្វើឲ្យសម្លេងរបស់យើងនឹងវាស៊ីទៅនឹងខ្សែរឿងនឹងទើបអាចបញ្ចូលសម្លេងទៅវាស៊ីចង្វាក់គ្នាជាមួយនឹងរឿងដែលកំពុងតែលេងនឹងអូខេនេះជាចំណុចដែលបងប្អូនត្រូវយល់ថាការថតសម្លេងមិនមែនតើយើង
ច្រៀងសំឡេងរបស់យើងព្រោះទើបយើងអាចថតបានទេឬក៏សំឡេងអត់ព្រោះថតអត់បានទេសំខាន់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងបងប្អូនមានចំណុចទាំង3នេះសំខាន់អត់ចំណុចមួយណាក៏បានដែរប៉ុន្តែត្រូវមាន2នៅក្នុងចំណុចទាំង3ហ្នឹងសំឡេងអត់ព្រោះប៉ុន្តែបងប្អូនត្រូវចេះគ្រប់គ្រងបរិយាកាសនៅក្នុងរឿងហ្នឹងហើយឲ្យវាស៊ីអារម្មណ៍គ្នាវាស៊ីគ្នាជាមួយនឹងរឿងហ្នឹងបាទកុំឲ្យរឿងក្នុងសភាពការបាទរឿងតួកំពុងតែបាទចង់ចោមដាក់គ្នាអីស្រាប់តែអ្នកបញ្ចូលសលេងទៅជាខ្សៅបាទនិយាយបាទអត់ស៊ីទេអត់ស៊ីគ្នាទេអញ្ចឹងអ្នកមើលច្បាស់គេកវីកបាលហើយគេលែងមើលរឿងយើងតែម្ដងអញ្ចឹងណាបាទអញ្ចឹងវាសំខាន់ណាស់បងប្អូនដែលមើលរឿងគេបញ្ចូលសំឡេងហ៎បាទរឿងថៃរឿងហុងកុងរឿងហូលីវូដបើសិនជីមកទាំងភាសាទាំងដើមទាំងដល់មកហ្នឹងបាទអញ្ចឹងអ្នកដែលមើលហ្នឹងគឺភាគតិចណាដែលគាត់មើលទេព្រោះគាត់អត់យល់នៅសាច់រឿងហ្នឹងពេលដែលយើងបញ្ចូលសំឡេងពេលដែលមានអ្នកបកប្រែគាត់ទៅបកប្រែសំឡេងហ្នឹងគឺគាត់បញ្ចូលសំឡេងតួបាទស្ដាប់ព្រោះព្រោះហ៎ស្ដាប់តែសំឡេងហ្នឹងក៏ចង់មើលរឿងហ្នឹងដែរមែនទេបាទអាហ្នឹងហើយវាជាចំណុចសំខាន់ដែលទោះបីជាព្រោះយ៉ាងណាក៏ដោយសំឡេងព្រោះយ៉ាងណាក៏ដោយប៉ុន្តែបងប្អូនអត់ចេះក្តោបអបយកាសរឿងនេះទេក៏សាច់រឿងនឹងវាទៅភ្លាវហើយបាទអញ្ចឹងនិយាយមកតែភ្លាវនោះបងប្អូនយល់ឲ្យដូច BJ អញ្ចឹងណាអូខេឥឡូវយើងទៅរៀនក្នុងការថតអញ្ចឹងឧបករណ៍ក្នុងការត្រៀមថតបងប្អូនមានតែមីក្រូហ្វូនមានតែ sound card ឯមួយទៅក៏បានដែរដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបងប្អូនដែលគាត់មានថវិកាទៅ70 80រៀលអីហ្នឹងគឺអាចទិញអាល្អល្អគួរសមយកប្រើបានហើយខ្ញុំស្គាល់ឧបករណ៍ច្រើននៅក្នុង website ខ្ញុំអាច order ជូនបងប្អូនបានបងប្អូនគាត់តាក់ទងមកខ្ញុំមកហើយខ្ញុំ order ឲ្យគាត់ away លុយខ្ញុំមកខ្ញុំ order ឲ្យបងប្អូនបាទអញ្ចឹងតម្លៃដើមពី website នឹងប៉ុណ្ណាគឺខ្ញុំប្រាប់ប៉ុណ្្នឹងមកហើយខ្ញុំអត់ស៊ីក្បាលកាក់ពីលើទេព្រោះដោយសារទូទៅក្នុងមួយខែខ្ញុំ order អាវ៉ាន់មកពីចិនមកពីហុងកុងហ្នឹង2ទៅ3ដងបាទអញ្ចឹងបងប្អូនអាចorder តាមខ្ញុំជឹកមកខ្ញុំដាក់មកតាមជាមួយអវ៉ាន់របស់ខ្ញុំមកអញ្ចឹងវាអត់អស់ថ្លៃដឹកអញ្ចឹងណាបើបងប្អូនទៅទិញផ្ទាល់ខ្លួនឯងវាsound card មួយតម្លៃអល្អឲ្យទៅ50រៀលហើយហ្នឹងហើយមីក្រូហ្វូនមួយអល្អឲ្យទៅ30រៀលជាងហ្នឹងបាទវាចូល80 90បាត់ហើយប៉ុន្តែដល់ពេលបងប្អូនដឹកមកទៀតក៏ដឹកមក30 40រៀលទៀតបាទអញ្ចឹងបោកដកទៅវាស្មើនឹងយើងទិញនៅខ្មែរនេះហើយទិញភ្លាមបានភ្លាមទៀតចឹងណាអូខេតោះឥឡូវយើងបញ្ចប់តំណែងចឹងបងប្អូននៅចង់ order 1តាមខ្ញុំគឺអាច order បានណាគឺអត់អីទេខ្ញុំនឹងប្រាប់ពីតម្លៃចាក់ស្ដែងអាចត្រៀមចាប់ពី70ដុល្លារឡើងទៅអាចទិញបានណាជាមួយនឹងមីក្រូហ្វូនហើយនឹង sound card មួយដែលយើងអាចយកមកថតសម្លេងរបស់យើងបានចឹងកម្មវិធីដែលបងប្អូនធ្វើថតសម្លេងគឺកម្មវិធីហ្នឹងបាទអូខេចឹងយើងបើកម្មវិធីហ្នឹងមកគឺវាតតេលូអញ្ចឹងស្អាតចេះបាទអញ្ចឹងយើងចេះតឡើងចេះរៀបចំវាស្អាតហើយពីរបៀបថតនេះក៏យើងចេះដែរក៏តែពេលនេះយើងរៀនថតសម្លេងសាច់រឿងដែលបងប្អូនត្រូវថតបងប្អូនអូថតតបងប្អូនមានរឿងមួយមានតួប្រុសតួស្រីអីនៅច្រើនបាទមករឿងហ្នឹងគាត់តួចង់10នាក់បាទអញ្ចឹងគឺម្នាក់អាចបញ្ចូលសម្លេង2 3ដូចខ្ញុំបើសិនទីពេលខ្ញុំបញ្ចូលសម្លេងរឿងខ្ញុំអាចបញ្ចូលបានសម្លេង5 6ក្នុងពេលតែមួយអញ្ចឹងបាទលើកឡើងតែតួស្រីឯតួស្រីខ្ញុំមិនអាចធ្វើសម្លេងដូចស្រីបានទេអញ្ចឹងខ្ញុំយកតួស្រីមកដាក់ម្នាក់ទៀតមកគឺខ្ញុំអាចគ្រប់គ្រងសម្លេងនៅក្នុងតួមួយរឿងហ្នឹងគឺតែ2នាក់ហ្នឹងគឺបានហើយបាទអញ្ចឹងបើសិនជាតួច្រើនយើងបន្ថយបន្ថែមបន្ថយសម្លេងយើងធ្វើសម្លេងតិចតួចទៅហើយយើងយកមកកែក្នុងកម្មវិធីហ្នឹងសម្លេងកែមិនកែមិនចਿੰងតិចទៅគឺវាល្អហើយសម្រាប់យើងអញ្ចឹងណាអញ្ចឹងអាក្នុងការកែសម្លេងតួអង្គអីហ្នឹងអត់មានបរិញ្ញានៅក្នុងវគ្គនេះទេអត់មានបរិញ្ញាក្នុងវគ្គសម្លេងនេះទេគឺរៀននៅក្នុងវគ្គដែលបងប្អូនរៀនធ្វើតុក្កតាពូនៅក្នុងធ្វើតុក្កតាខ្ញុំនឹងសិក្ខាបងប្អូនម្ដងទៀតទាំងការធ្វើឧបករណ៍ថតសម្លេងនៅក្នុងឧបករណ៍ថតសម្លេងនេះទាំងក្នុងកម្មវិធីកាត់តវីដេអូទាំងក្នុងកម្មវិធី Crazy Talk ហើយនិងកម្មវិធីកាត់តរូបភាពគឺខ្ញុំធ្វើបង្ហាញទាំងអស់គ្នាម្ដងទៀតនៅក្នុងនឹងសរុបអញ្ចឹងអានេះគ្រាន់តែយើងរៀនពីគោលគោលរបស់វាដើម្បីអាចឈានទៅរកការកាត់តសម្លេងមួយដែលល្អអញ្ចឹងខ្ញុំមិនមែនថាខ្ញុំចេះខ្លាំងទេគ្រាន់ថាអាចយកប្រើការបានអញ្ចឹងណាបើសិនជាបងប្អូនដែលគាត់ចេះច្រើនជាងខ្ញុំមកអញ្ចឹងគឺគាត់នេះអធិស្ឋានពីខ្ញុំផងបាទបើសិនតែមានការខុសឆ្គងគាត់ថាខ្ញុំមានបំណងចែករំលែកហើយចង់ឲ្យ
បងប្អូនយើងចេះទាំងអស់គ្នាអញ្ចឹងណាបាទហើយរឿងអីក៏ដោយដែលបងប្អូនយកមកសំលេងដែលបងប្អូនបញ្ចូលនៅក្នុងហ្នឹងគឺសំខាន់បំផុតបរិយាកាសនៃរឿងនោះបាទអញ្ចឹងបងប្អូនត្រូវតែចាំមកឃ្លាដែលសំខាន់ជាងគេបរិយាកាសនៃរឿងកលតិសៈនៃរឿងហ្នឹងតើក្នុងរឿងហ្នឹងជារឿងសម័យបុរាណជារឿងសម័យឥឡូវជារឿងអីបាទអញ្ចឹងបងប្អូនត្រូវបញ្ចូលសំឡេងរួមជាមួយនឹងភ្លេងដែលយើងនឹងមិចជាមួយគ្នាប៉ុន្តែភ្លេងយើងរៀនមិចនៅវីដេអូក្រោយបាទអត់នៅក្នុងវីដេអូនេះទេបាទផៃជីមេរៀនបន្ទាប់ហ្នឹងបាទអញ្ចឹងមិចផៃជីនៅរំលងវីដេអូមេរៀនទី2បាទមេរៀននេះអូថតតែមេរៀនទី1មេរៀនទី2មួយទៀតហើយមេរៀនទី3គឺចូលដល់ហើយមេរៀនហ្នឹងហើយអញ្ចឹងវីដេអូក្រោយគឺរៀនកែសំឡេងលឺយឺតទៅលឿនមកយឺតហើយនឹងដាក់អេកូដាក់អីកែសំឡេងព្រោះអញ្ចឹងណាហើយបានវីដេអូក្រោយមួយទៀតយើងរៀនមិចភ្លេងយកភ្លេងនិងសំឡេងរបស់យើងមិចហើយឲ្យត្រូវបរិយាកាសជាមួយនឹងសំឡេងរបស់យើងហើយវាស៊ីគ្នាសាច់រឿងអូខេអញ្ចឹងអានេះខ្ញុំគ្រាន់តែថតតួអង្គតូលតែឯងព្រោះខ្ញុំមានតែឯងហើយរឿងនេះក៏មិនមែនជារឿងដែលមានការសន្ទនាគ្នាដែរវាជារឿងពោលធម្មតាបាទវាជាលក្ខណៈរឿងនិទានជារឿងអានមានតួអង្គតែម្នាក់ទេគឺតួអង្គអ្នកពោលតែម្នាក់ឯងអញ្ចឹងគឺវាងាយស្រួលសម្រាប់ខ្ញុំយកមកបង្ហាញបងប្អូនដើម្បីកុំឲ្យស៊ីម៉ោងផងអញ្ចឹងណាបាទអូខេតោះឥឡូវយើងចាប់ផ្ដើមទៅរៀនថតបងប្អូនអញ្ចឹងក្នុងការថតបងប្អូនគ្រាន់តែចុចកន្លែងនេះមកអូខេហើយយើងចុចពីអូខេមកគឺសំឡេងដែលយើងកំពុងថតវានឹងចូលបាទបងប្អូននឹងឃើញរលកសំឡេងដែលកំពុងតែចូលនេះគឺសំឡេងដែលយើងកំពុងតែនិយាយអញ្ចឹងសំឡេងយើងថតអីគឺវាជាប់ក្នុងនឹងដែលយើងនិយាយចូលទៅអញ្ចឹងបើសិនជាមានឧបករណ៍ sound card មីក្រូហ្វូនដែលយើងដាក់ទៅគឺវាអូតូចូលក្នុងនឹងឯងហើយការសរេខ្ញុំបានបរៀនរួចហើយពីរបៀបសរេចូលសរេមិនសរេមិនសំឡេងណាបើសិនជាបងប្អូនយើងអត់ពេញចិត្តសំឡេងនេះយើងអាចសរេសំឡេងឲ្យវាលឺផ្សេងទៀតបានតោះឥឡូវនេះខ្ញុំនិយាយច្រើនតិចអីប៉ុន្តែអញ្ចឹងវាអាចស្អកកអញ្ចឹងកុំឲ្យសំឡេងបាត់សំឡេងព្រោះទៅបាត់អូខេតោះឥឡូវយើងចាប់ផ្ដើមបាទខ្ញុំរត់ទឹកញ៉ាំតិចសិនដើម្បីឲ្យវារៀងសើមពងកតោះមកទេកុំឲ្យស៊ីមកអញ្ចឹងសំឡេងដែលយើងថតហ្នឹងយើងមិនបិទក៏បានដែរយើងដាក់ឲ្យវាចោលអញ្ចឹងទៅអញ្ចឹងមកពេលដល់បងប្អូនចង់ stop សំឡេងថតចង់ឈប់ថតបងប្អូនចុច space បាននៅលើcomputer នៅលើ key computer បងប្អូនពួក key computer អាកន្លែងដក clear កន្លែងយើងសរសេរសយើងចុចដក clear គឺអានឹងខែ space bar អញ្ចឹងយើងចុចលើ space bar ហ្នឹងមកគឺវា stop ហើយឃើញទេអញ្ចឹងពេលដែលបងប្អូនចុច stop សំឡេងដែលបងប្អូនបានថតក្នុងមួយ time ហ្នឹងមានន័យថាម្ដងហ្នឹងគឺវា select ឲ្យទាំងអស់ឃើញទេបាទវា select ឲ្យទាំងអស់អញ្ចឹងអានេះគឺវាជាប់អញ្ចឹងជាប់ select ហើយអញ្ចឹងដើម្បីដោះ select យើងចុច mouse ឆ្វេងនៅលើប្រើ cursor របស់យើងនេះ cursor បាទនេះយើងចុចនៅលើនឹងមកមកឆ្វេងមួយមកគឺវាបាត់ select បាត់ហើយអូខេអញ្ចឹងបងប្អូនចង់ថតតទៀតបងប្អូនយើងត្រូវចេះមើលនេះរបារនេះបាទអញ្ចឹងដើម្បីបរិចបរួមសំឡេងរលកសំឡេងមើលរលកសំឡេងហ្នឹងគឺយើងប្រើកង់ mouse កដាលបាទគឺយើងប្រើកង់ mouse ដើម្បី scroll វាបាទ scroll ទៅលើវាបរិច scroll មកក្រោមគឺវាបរួមអញ្ចឹងពេលដែលបងប្អូនបរិចអញ្ចឹងបងប្អូនអាចមើលថាសំឡេងបងប្អូនវាដល់កម្រិតណាបាទយើងមើលរបារវា color ជារបារអូសំឡេងនេះរបារអូសំឡេងនេះគឺយើងអូម្នេះវានៅខាងចុងខាងដើមនេះអូសំឡេងនេះបងប្អូនមើលអារបារនេះបើសិនជាវាមកនៅកណ្ដាលចេះអញ្ចឹងមានដក clear ចេះអញ្ចឹងមានន័យថាមានសំឡេងនៅខាងនេះផងនិងមានសំឡេងនៅខាងនេះផងអញ្ចឹងណាអញ្ចឹងយើងអាចបរួមមកអស់មកគឺសំឡេងវាអស់ទំនាដូចគ្នាអញ្ចឹងអានេះតែមុខទៀតយើងចេះមើលអាស្រ័យលើបងប្អូនយើងធ្វើយូរៗទៅវាស៊ាំគ្នាអត់អីទេបាទអញ្ចឹងគឺសំឡេងបងប្អូនចង់ចុច play តាណាគឺបងប្អូនប្រើអាបន្ទាត់សំឡេងនេះបន្ទាត់សំឡេងនេះបន្ទាត់សំឡេងបាទនេះបងប្អូនឃើញនេះបន្ទាត់សំឡេងបាទអាបន្ទាត់សំឡេងហ្នឹងហើយយើងអាចចុចតាណាចុចអូថោបងប្អូនចុចតានេះអូខេចុចតាហ្នឹងណាអញ្ចឹងពេលបងប្អូនចុច play ចុច play យើងចុច space bar ដូចគ្នាបងប្អូននឹងឃើញរលកសំឡេងដែលកំពុងតែចូលនេះគឺសំឡេងបាទសំឡេងខ្ញុំថតមិញគឺវាចូលវាលឺអញ្ចឹងអូខេโอเคអញ្ចឹងយើងចង់ stop វិញយើងចុច space bar ដូចគ្នាបាទអញ្ចឹងមិនន័យថា play បងប្អូននឹង stop ដូចគ្នាអូខេអញ្ចឹង space bar នេះវាមានតួទីអញ្ចឹងដើម្បីយើងអាចប្រើនៅលើkey របស់ computer បាទអញ្ចឹងខ្ញុំបញ្ចូល function មួយចំនួនសិនមុនបងប្អូនចាប់ផ្ដើមថតអញ្ច
ចឹងនៅក្នុងកម្មវិធី Adobe Audition 3.0 ឬមួយឲ្យតែកម្មវិធី Adobe Audition គឺវាមានតួនាទីនៅលើ key របស់វាយើងអាចប្រើចំនួនជាមួយនឹង mouse ស្ដាំរបស់យើងបានហ្នឹងវាមានដូចតាកម្មវិធីផ្សេងអញ្ចឹងអូថាបងប្អូន select សំឡេងអូខេ select គឺបងប្អូនយក mouse ឆ្វេងបងប្អូនយកបន្ទាត់សំឡេងបងប្អូនណាអូថាបងប្អូនចង់ select សំឡេងតាមណាយើងទៅចេះមើលអាឡូកសំឡេងណាបាទយើងអាចប្រិចប្រួមអញ្ចឹងមកអូខេអញ្ចឹងយើងយកអាបន្ទាត់សំឡេងហ្នឹងយើងប្រើ mouse ឆ្វេងរបស់យើងចុចឲ្យជាប់បាទហើយទាញទៅឆ្វេងគឺវា select ខាងឆ្វេងបាទទាញមកស្ដាំវាស្ទឹកមកស្ដាំឥឡូវយើងចង់ select ទៅឆ្វេងប៉ុណ្ណឹងបងប្អូនចង់លុបសំឡេងនឹងចោលអូថោះតែសំឡេងនឹងជាសំឡេងដែលខុសយើងអត់យល់ទេអញ្ចឹងយើងលុបចោលបងប្អូនចុចអក្សរ delete នៅលើ computer បាទពាក្យ delete បាទនៅ computer វាមាន key មួយដែលឈ្មោះថា delete អញ្ចឹងយើងចុច delete អូខេអញ្ចឹងសំឡេងដែលយើងមិនគឺវាអាចលុបចោលបាត់ហើយអូខេប៉ុន្តែបើសិនជាបងប្អូនពេលបងប្អូនលុបសំឡេងហ្នឹងប៉ុន្តែសំឡេងហ្នឹងមិនមែនជាសំឡេងដែលខុសផងយើងច្រឡំចឹងចង់យកវាមកវិញវិធីសាស្ត្រមាន2បងប្អូនអាចមកចុចលើពាក្យ edit ហើយបងប្អូននឹងឃើញពាក្យ undo ហើយនឹងពាក្យ redo ចុះដើមប៉ុន្តែបងប្អូនមើលកន្លែង enable undo redo នេះតើបងប្អូនមានតិចចឹងណាបើសិនជាបងប្អូនចូលកន្លែង edit អត់មានតិចអញ្ចឹងទេគឺបងប្អូននឹងពិបាកហើយនៅពេលដែលបងប្អូនធ្វើសំឡេងណាមួយខុសអញ្ចឹងគឺបងប្អូនយកមកវិញពិបាកហើយអញ្ចឹងណាអូខេអញ្ចឹងបងប្អូនត្រូវតែតិចដូចខ្ញុំអញ្ចឹងបាទប៉ុន្តែទូទៅគឺវាតិចហើយប៉ុន្តែកញ្ញាបងប្អូនច្រឡំដៃអត់តិចអីហ្នឹងគឺវានឹងពិបាកសម្រាប់បងប្អូនអញ្ចឹងពេលដែលបងប្អូនកាត់វាខុសចង់យកសំឡេងដែលយើងកាត់ខុសមិញមកវិញគឺបងប្អូនចុចនៅក្នុងពាក្យ edit មកហើយយកពាក្យ undo មានពាក្យ undo redo undo បាទគឺយើងយកវាមកវិញបាទកាត់វាមកវិញ redo បាទលុបវាទៅវិញបាទអញ្ចឹងពាក្យពីរនេះវាស្ដៀងគ្នាអូខេឃើញទេបាទអញ្ចឹងសំឡេងដែលយើងលុបមិញហ្នឹងយើងវាមកវិញគេអត់អញ្ចឹងបងប្អូនចង់ថយវាទៅក្រោយទៀតយើងចាច់ថយទៅក្រោយទៀតមកនេះមកកណោបាទអញ្ចឹងចង់លុបវាសាថ្មីវិញបាទដល់យើងមិនស្លេចសាថ្មីយើងចង់លុបអាយើងយកមកមិញវិញចាច់ redo មក delete មកគឺវាអាលុបចោលបាត់ហើយអាសំឡេងហ្នឹងតែសំឡេងនេះវាសំឡេងនេះខ្ញុំធ្វើចោលតែខ្ញុំគ្រាន់តែសខែតបងប្អូនឬមួយទៀតវិធីសាស្ត្រមួយទៀតគឺបងប្អូនប្រើនៅលើ key computer របស់បងប្អូនគឺមានឈ្មោះថាcontrol z បាទ control z គឺមានន័យថា pass វាស្មើនឹងពាក្យ pass ឬមួយស្មើនឹងពាក្យថា undo អមាញ់មាញ់នេះអញ្ចឹងបងប្អូនចុច control z បាទសំឡេងរបស់បងប្អូនបានលុបអមាញ់មាញ់គឺបានត្រឡប់មកវិញនៅក្នុងកន្លែងដើមមកវាវិញអញ្ចឹងបងប្អូនត្រូវប្រើ control z នេះក្នុងករណីដែលបងប្អូនចង់ឲ្យអ្វីមួយដែលបងប្អូនកាត់ខុសវាត្រឡប់មកក្រោយវិញអញ្ចឹងណាប៉ុន្តែអា control z នេះគឺបានតែមកផ្ទាំងអញ្ចឹងឯងបងប្អូនចុច control z ទៀតវាអាចនឹងមានបញ្ហាទៅក្រោយទៀតប៉ុន្តែបើបងប្អូនចង់ត្រឡប់ទៅក្រោយវិញច្រានផ្ទះបងប្អូនប្រើនៅ edit នេះបងប្អូនរៀងវិលមុខបន្តិចកន្លែងហ្នឹងប៉ុន្តែខ្ញុំព្យាយាមប្រាប់បងប្អូនមួយមួយឲ្យបងប្អូនយល់ហើយបងប្អូនត្រូវអនុវត្តខ្លួនឯងបានយល់បើមិនដូច្នេះខ្ញុំស្ដាប់ខ្ញុំនិយាយក៏បងប្អូនអត់យល់ 100% ដែរបន្តមកទៀតនៅលើ key មាន control a បងប្អូន control a គឺមានន័យថា select ទាំងអស់បាទcontrol a គឺបងប្អូនចាំហើយគឺវា select ទាំងអស់ select ទាំងអស់សំឡេងទាំងប្រមាណនៅក្នុងអា timeline របស់វានេះនៅក្នុង soundtrack របស់វានេះគឺវានឹង select ទាំងអស់តែម្ដងអញ្ចឹងយើងមានវិធីសាស្ត្រ2បើសិនជាបងប្អូនចង់ប្រើម៉ៅរបស់បងប្អូនគឺយើងប្រើម៉ៅឆ្វេងរបស់យើងចុចម៉ៅឆ្វេង2ដងទៅលើវាទៅគឺវានឹង select ទាំងអស់ចុចតាណាក៏បានណាឲ្យទៅលើ soundtrack របស់វានេះគឺបងប្អូនចុច2ដងមកគឺវា select ឃើញហ៎ចុចមកឆ្វេង2ដងឬមួយក៏បងប្អូនចុច control a បាទក៏វា select all ទាំងអស់បាទសំឡេងនេះគឺ select ទាំងអស់អូខេអញ្ចឹងគឺកន្លែងហ្នឹងសង្ឃឹមថាបងប្អូនយល់ឬក៏វិធីសាស្ត្រទៀតបងប្អូនមានមកឆ្វេងអូខេមកឆ្វេងគឺវាមានពាក្យ select នេះ select view នេះគឺវាមាន select ទាំងអស់ដូចគ្នាបាទអញ្ចឹងវិធីដែលលឿនគឺខ្ញុំមិនដែរប្រើ control a ទេគឺខ្ញុំប្រើតែមកស្ដាំពាក្យមកឆ្វេង2ដងលើវាមកគឺវាចុច select autoអានឹងគឺ select all select ទាំងអស់បន្តមកទៀតគឺតកតនឹងការ copy សំឡេងឬក៏កាត់សំឡេងបាទអាមួយលុបអាមួយកាត់កាត់និងលុបស្ដៀងគ្នាគ្រាន់តែថាលុបគឺយើងលុបវាចោលតែម្ដងបាទលុបចោលតែម្ដងយើងអត់អាច copy វាមកបានទេប៉ុន្តែកាត់គឺវាប្រៀបដូចជាលុបអញ្ចឹងគឺយើងកាត់ឧទាហរណ៍ចុចពាក្យ cut អូខេ cut សំឡេងនឹងទៅបាត់ប៉ុន្តែយើងអាចយកសំឡេងហ្នឹងមក
ផាសចូលនៅកន្លែងណាមួយដែលយើងចង់ដាក់ឈោះវាយើងយកមកផាសវាចូលមកគឺសម្លេងនេះមកប៉ុន្តែបើសិនជាបងប្អូនចុច delete សម្លេងហ្នឹងគឺបងប្អូនអត់អាចយកមកផាសវាវិញទេសម្លេងនេះត្រូវបានលុបចោលទៅបាត់ហើយអូខេសង្ឃឹមតែបងប្អូនយល់ចំណុចហ្នឹងមួយទៀតគឺដើម្បីកាត់យើងមិនចាំបាច់ទៅដល់ចុចប្រើម៉ៅស៍ឆ្វេងក៏បានដែរបងប្អូនសិលិចសម្លេងត្រង់ណាដែលបងប្អូនចង់កាត់ចោលបងប្អូនយើងប្រើម៉ៅស៍ស្ដាំបាទមានពាក្យខាត់ក្នុងនេះអូខេអញ្ចឹងយើងអាចយកពាក្យខាត់នឹងក៏បានខ្ញុំបង្ហាញមុននឹងបន្តិចហើយប៉ុន្តែបើសិនជាបងប្អូនយើងចង់ប្រើលឿនជាងហ្នឹងគឺខ្ញុំប្រើអាសាប្រើនៅលើ key របស់វាវិញគឺ control x បាទគឺ control x ចុច control x មកគឺស្មើនឹងកាត់បន្ទាប់មកទៀតអានឹងគឺកាត់ខ្ញុំចង់ដាក់សម្លេងយកសម្លេងដែលខ្ញុំបានកាត់មិញមិញនេះយកមកដាក់នៅកន្លែងណាខ្ញុំចង់យកមកដាក់កន្លែងនេះបាទចង់យកមកដាក់កន្លែងហ្នឹងអញ្ចឹងខ្ញុំប្រើ control v បាទឬក៏បងប្អូនយកអាបត្រូវយកអាបត់ទាត់សម្លេងនេះមកដាក់ឲ្យចំកន្លែងណាដែលបងប្អូនចង់ដាក់ហ្នឹងមករួចបងប្អូនអាចចុចម៉ៅស៍ស្ដាំហើយយកពាក្យថា pass នេះឬក៏បងប្អូនខ្លះថា paste pass ក៏ខ្ញុំដឹងហើយអានឲ្យចំតែខ្ញុំអានខុសក៏ដឹងហើយខ្ញុំអាន pass តែស្អីចេះអង់គ្លេសដែរអញ្ចឹងយើងអាចយកពាក្យ pass ហ្នឹងមកក៏បានដែរអញ្ចឹងសម្លេងដែលបងប្អូនបានកាត់មិញគឺវាបានផ្លាស់ទីតាំងនៅពេលដែលយើងយកវាមក pass នៅកន្លែងផ្សេងមួយទៀតដែលបងប្អូនចង់ដាក់ឬមួយក៏បងប្អូនយើងប្រើនៅលើ key ដូចគ្នាគឺ control v បាទគឺមានន័យថាផាសដូចគ្នាអញ្ចឹងបងប្អូនអាចប្រើម៉ៅស៍ស្ដាំក៏បានប្រើ control v ក៏បានដែរអញ្ចឹងបងប្អូនត្រូវចាំមកកន្លែងហ្នឹងដែលយើងត្រូវប្រើបន្តមកទៀតគឺការ copy ខុសពីកាត់ហើយក៏ខុសពី delete ដែរបាទកាត់ឬមកក៏ខាត់ដែលយើងប្រើនេះ function កាត់ឬមកខាត់ដែលយើងប្រើ control x មិញហ្នឹងគឺមានន័យថាសម្លេងដែលយើងបាន select ដែលបានកាត់ហ្នឹងគឺវាបាត់ពីកន្លែងដើមមកវាហើយវាមកឃើញសម្លេងហ្នឹងមកនៅកន្លែងដែលយើងបានផាសវាចោលវាមិញឯងបាទមកឃើញនៅកន្លែងនេះវិញចេះសម្លេងដែលយើងកាត់ពីខាងដើមគឺសម្លេងហ្នឹងវាបាត់ឯងមកលឺនៅនេះវិញនៅពេលដែលយើងផាសតែ copy គឺសម្លេងដែលយើងបាន select ហ្នឹងគឺវាអត់បាត់ទេវានៅកន្លែងដដែលប៉ុន្តែយើងអាចយកសម្លេងហ្នឹងមកផាសកន្លែងមួយទៀតដើម្បី copy វាបានបងប្អូនចុចមើលស្ដាំហើយយកពាក្យ copy ឬក៏បងប្អូនប្រើkey នៅលើ computer control c អូខេ copy ដូចគ្នាអញ្ចឹងបងប្អូនអាចយកសម្លេងហ្នឹងមកដាក់ចូលកន្លែងនេះមួយទៀតបាទចុច control v មក pass មកគឺសម្លេងហ្នឹងពីរហ្នឹងដូចគ្នាបាទសម្លេងខាងដើមនេះមួយសម្លេងនេះមួយទៀតអាហ្នឹងបើសិនជាយើងចង់ធ្វើការ copy សម្លេងហ្នឹងអូខេអញ្ចឹងគឺសង្ឃឹមថាបងប្អូនយកកន្លែងហ្នឹងតោះឥឡូវចាប់ផ្ដើមថតអញ្ចឹងខ្ញុំអូថតតែខ្ញុំថតសម្លេងហ្នឹងបានប៉ុណ្ណឹងខ្ញុំបាន stop វាខ្ញុំចង់ថតតចង់ថតតបងប្អូនមើលអាឡូកសម្លេងហ្នឹងណាបងប្អូនត្រូវអូសវាមកដល់ចង់នេះអូខេហើយដើម្បីអូសមកដល់ចង់នេះឲ្យច្បាស់ពិតប្រាកដបងប្អូនមាន key នៅលើ computer បងប្អូនមានពាក្យថា end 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 បាទគឺបងប្អូនចុចលើ end ហ្នឹងទៅវាមកចង់ដល់ចង់ដូចគ្នាអូខេអញ្ចឹងយើងចាប់ផ្ដើមថតយើងគួរចុចនេះបន្តមកបាទសម្លេងថតបងប្អូនគឺចាប់ផ្ដើមថតទៅតទៀតហើយនេះអូខេពេលដែលបងប្អូនចុច stop គឺអាសម្លេងដែលបងប្អូនបានថតមិញមិញគឺវា select តែតែប៉ុណ្្នឹងឯងអូខេសម្លេងយើងថតថ្មីមិញគឺប៉ុណ្្នឹងអាសម្លេងចាស់វាអត់ select ឲ្យវា select តែប៉ុណ្្នឹងមិនដីវាចង់បញ្ជាក់ប្រាប់ថាយើងបានថតតែប៉ុណ្្នឹងឯងអញ្ចឹងគឺវាងាយស្រួលសម្រាប់យើងឯងអូខេចុះឥឡូវចាប់ដើមថតខ្ញុំថតរឿងមួយខ្លីទេដើម្បីកុំឲ្យស៊ីម៉ៅព្រោះខ្ញុំបញ្យលប៉ុណ្្នឹងច្រើនដែរអញ្ចឹងនៅក្នុង key function របស់វានឹងគឺយើងប្រើតែប៉ុណ្្នឹងទេសំខាន់បងប្អូនយើងប្រើរងថ្ងៃទេយល់ទេបើអត់ដែរប្រើវាពិបាកបន្តិចតោះឥឡូវខ្ញុំថតរឿងមួយហើយខ្ញុំចាប់ផ្ដើមយកជាផ្លូវការតែម្ដងអញ្ចឹងដើម្បីថតបានគឺបងប្អូនយើងត្រូវចាំបាច់រកកន្លែងដែលស្ងាត់ណាបាទប៉ុន្តែខ្ញុំនេះរឿងលឺសម្លេងចង់ខំក្រោយចូលតិចតិចពេលដល់បើកស្ដាប់មកវាលឺសម្លេងខ្យល់លឺចូលឆឆតិចតិចហ៎ប៉ុន្តែអត់បញ្ហាសម្លេងអស់ហ្នឹងគឺពេលដែលខ្ញុំមិចភ្លេងទៅវាបាត់ហើយអញ្ចឹងខ្ញុំអត់បញ្ហាទេអញ្ចឹងកន្លែងប៉ុណ្្នឹងខ្ញុំអាចថតបានកុំឲ្យតែមានអ្នកលឺមាត់ខ្លាំងខ្លាំងទៅវាអាចនឹងចូលសម្លេងនឹងចូលឬក៏សម្លេងទូរស័ព្ទរោវាអាចចូលអូខេអញ្ចឹងគឺយើងចេះមើលរលកសម្លេងដែរបងប្អូនមើលរលកសម្លេងរបស់យើងកំពុងតែនិយាយនេះកំពុងថតនេះយើងអាចតេសសាកទៅអញ្ចឹងរលកសម្លេងប៉ុណ្ណេះគឺវាគ្រប់គ្រាន់សម្រាប់ខ្ញុំហើយបាទអញ្ច
ចឹងខ្ញុំសំឡេងប៉ុណ្ណឹងអត់បែកតែបើសិនជាសំឡេងលឺខ្ពស់ពេកវាលឺខ្ពស់ខ្លាំងជាងហ្នឹងណាពេលដែលបងប្អូននិយាយមកបងប្អូនមើលរលកសំឡេងនៅខាងក្រោមនេះវាលោតដល់លេខ0នេះវាលេខបាត់ទៅទៀតបាទអញ្ចឹងអាហ្នឹងគឺវាមានបញ្ហាតែនេះអត់អីទេខ្ញុំយកសំឡេងប៉ុណ្ណឹងគឺវាល្អមែនតែនសម្រាប់យើងថតអូខេឥឡូវយើងចាប់ផ្ដើមថតដូចនេះពេលដែលកំពុងទៅថតរឿងថតសំឡេងអីក៏ដោយគឺបងប្អូនយើងត្រូវចាំថាត្រូវចេះជួសសំឡេងរបស់ខ្លួនឯងពេលដែលថតពួកយើងមិនអាចនិយាយម្ដងត្រូវទាំងអស់មែនទេគឺយើងខុសមកឃ្លាតាណាយើងតពាក្យមួយម៉ាត់ពីរម៉ាត់ជួសពាក្យហ្នឹងឲ្យវាត្រូវវិញមកអញ្ចឹងយើងអាចកាត់អាពាក្យខុសហ្នឹងយើងយកអាពាក្យត្រូវហ្នឹងមកដាក់វិញឲ្យនៅចិត្តគ្នាវិញអញ្ចឹងពេលស្ដាប់មកវាស៊ីចង្វាក់គ្នាមិនបងប្អូនយើងអានមកជួមកថតរឿងនឹងមកជួមកស្អាប់តែមានពាក្យខុសមួយម៉ាត់ស្អាប់តែថតមកជួនឹងសារថ្មីវិញអូខេអញ្ចឹងបងប្អូនថត3ឆ្នាំទៀតក៏អត់ត្រូវដែររឿងហ្នឹងបាទអញ្ចឹងយើងត្រូវចេះស្ដាប់សំឡេងរបស់ខ្លួនឯងថាយើងខុសតាណាយើងដឹងតែពេលដែលយើងថតយើងដឹងសំឡេងយើងខុសតាណាយើងកែសំឡេងទៅនឹងឲ្យត្រូវវិញមកតាន់តិចឲ្យត្រូវវិញមកគឺរួចរាល់បានយើងអាចមកកាត់វាសារថ្មីវិញតោះឥឡូវខ្ញុំអានរឿងមួយបាទរឿងនេះខ្លីរឿងនេះវែងប៉ុន្តែខ្ញុំ skip ឲ្យមកតិចទេដើម្បីឲ្យបងប្អូនយើងយល់អំពីការរៀនថតហើយនឹងការកាត់សំឡេងដែលខុសចោលអូខេតោះឥឡូវយើងចាប់ផ្ដើមរឿងអ្នកតាទូស្លឹងក្បាលតបងបងប្អូនចង់ស្រែកមិនក៏បានដែរស្រែកតបងប្អូនទេប៉ុន្តែនេះចិត្តរបស់ខ្ញុំខ្ញុំចង់ស្រែករឿងនេះទៅជាចឹងវាជារឿងបុរាណនៃរឿងនិទានអញ្ចឹងណារឿងអ្នកតាទូស្លឹងអ្នកតាដែលពូកែសំខាន់ជាងគេនៅក្នុងសង្កាត់ត្រងើលស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងគឺអ្នកតាទូស្លឹងនិងជំទាវសុកអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយជាភេទស្រីមួយមានមុខបែរឈោមរកគ្នាបន្តិចអ្នកតាភេទប្រុសឈ្មោះទូស្លឹងងារស័កជាក្លឹងមឿងស្ដីទីចវាយស្រុកព្រោះមានអ្នកតាឯទៀតដូចជាអ្នកតាទ្វាស្រុកអ្នកតាសាឡាត់ជាដើមជាចំណោះផងឯអ្នកតាភេទស្រីឈ្មោះជំទាវសុករូបអ្នកតាទាំងពីរឥតមានក្បោះក្បាច់រចនាអ្វីផ្សេងៗទេការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកបានរៃប្រកាសគ្នាទិញកំបោលលៀសយកមកហើយយកថ្មតូចធំមកតម្រៀបជាដុំឡើងឲ្យមានរាងមួយមួយទំហំប៉ុនខ្លួនក្របីយ៉ាងធំទីកន្លែងអ្នកតាទាំងពីរនោះឥតមានខ្ទមទេគឺនៅកណ្ដាលវាលរៀបនឹងដីត្រង់ចង្កេះភ្នំត្រងិលភូមិភាគខាងកើតបែរមុខទៅទិសខាងលិចសប្តាហ៍ថ្ងៃនេះមានគុំរិស័យព្រៃមួយគុំយ៉ាងធំតោទៅគ្របលើអ្នកតាទាំងពីរនោះឯខាងមុខមានទីស្ដីវាលស្អាតចំនួន5ម៉ែត្រ4ជ្រុងស្មើឯខាងមុខមានទីដីវាលស្អាត4ជ្រុងស្មើអូខេអញ្ចឹងខ្ញុំបញ្ចប់ទំនឹងអញ្ចឹងយើងឃើញតែសលេងកន្លែងណាដែលយើងខុសគឺយើងជាយាមថតកែវាមកវិញឲ្យវាស៊ីជាមួយសំឡេងពីដើមហ្នឹងមកបើមិនអញ្ចឹងទេគឺយើងនឹងមានបញ្ហាក្នុងការថតឡើងចុះម្ដងទៀតហ្នឹងគឺវែងណាបាទអញ្ចឹងសំឡេងដែលខ្ញុំអត់យកខ្ញុំកាត់ចោលសិនណាសំឡេងមុនបាទខ្ញុំអត់យកទេខ្ញុំយកមកតាត្រឹមខ្ញុំស្លាយរឿងអ្នកតាទូស្លឹងនេះអញ្ចឹងយើងចាប់ផ្ដើមទៅធ្វើការកាត់សំឡេងដែលខុសចោលបាទអញ្ចឹងនៅក្នុងមេរៀននេះយើងរៀនតែប៉ុណ្ណឹងទេរៀនកាត់សំឡេងដែលខុសចោលរឿងមួយហើយខ្ញុំចាប់ផ្ដើមយកជាផ្លូវការតែម្ដងបាទសំឡេងហ្នឹងដែលអត់យកគឺខ្ញុំសេលិចវាចោលទៅហើយខ្ញុំធ្វើការ delete ចោលអូខេអញ្ចឹងដើម្បីថតបានគឺបងប្អូនយើងត្រូវចាំបាច់រកកន្លែងប៉ុន្តែខ្ញុំនេះរៀនសិលឺសំឡេងចង់ខំក្រោយចូល
េលដែលបើកស្ដាប់មកវាលឺសំឡេងខ្យល់លឺចូលតែអត់បញ្ហាសំឡេងអស់ហ្នឹងគឺចឹងកន្លែងប៉ុណ្្នឹងខ្ញុំអាចថតបានកុំឲ្យតែមានអ្នកលឺមកឬក៏សំឡេងទូរស័ព្ទអញ្ចឹងគឺយើងចេះមើលរលកសំឡេងដែរបងប្អូនមើលរលកសំឡេងរបស់យើងកំពុងតែនិយាយនេះកំពុងថតនេះយើងអាចតេសសាកទៅអញ្ចឹងរលកសំឡេងប៉ុណ្ណេះគឺវាគ្រប់គ្រាន់សម្រាប់ខ្ញុំហើយសំឡេងប៉ុណ្្នឹងអត់បែកអូននិយាយមកបងប្អូនមើលបាត់ទៅទៀតបាទអញ្ចឹងអាហ្នឹងគឺដូចនេះពេលដែលកំពុងតែថតរឿងថតសំឡេងគឺយើងមិនអាចនិយាយម្ដងថាការសំខាន់ជាងគេនៅក្នុងក្បាលតបងបងប្អូនចង់ស្រែកមិនក៏បានដែរតោះឥឡូវយើងចាប់ផ្ដើមអូខេចឹងអាសម្លេងចាប់ផ្ដើមមកគឺសម្លេងខ្ញុំនិយាយមិនមែនជាសម្លេងខ្ញុំថតយកខ្ញុំកាត់វាចោលដូចគ្នាអូខេកាត់ចោលទៅយើងទុកអាសម្លេងដែលយើងយកចាប់ផ្លូវការនោះបានរឿងអ្នកតាទួស្លឹងក្បាលតបងបងប្អូនចង់ស្រែកមិនក៏បានដែរស្រែកតបងប្អូននេះបាទរឿងអ្នកតាទួស្លឹងអូខេអញ្ចឹងយើងយកសំឡេងនេះក្បាលតបងយើងស្រែកប៉ុណ្ណឹងហើយអាណាដែលអត់សំឡេងដែលវាមានអាលោកចោលអញ្ចឹងជួយបងប្អូនធ្វើការសិលេចវាអស់មកអញ្ចឹងនៅក្នុងនេះយើងមានអាលោកសំឡេងវាកន្លែងនេះមួយបងប្អូនប្រើមើលឆ្វេងចុចជាប់ឲ្យវាមកខំឲ្យវាបិទបាត់អាលោកសំឡេងអស់លេងគេគឺកន្លែងហ្នឹងស្ងាត់ឈឹងបាទមិញលឺខ្យល់ឈូតែកន្លែងស្ងាត់ឈឹងកន្លែងហ្នឹងយើងស្រួលដាក់ភ្លេងចូលណាបាទអញ្ចឹងយើងដកឃ្លាអញ្ចឹងត្រូវហើយអ្នកតាដែលពូកែសំខាន់ជាងគេនៅក្នុងសង្កាត់ត្រងើស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងគឺអ្នកតាទួស្លឹងនិងជំទាវសុកនិងជំទាវសុកអូខេអញ្ចឹងពាក្យនឹងជំទាវសុកអាមុនវាស្ដាប់ទៅវាអត់សូវសមអញ្ចឹងបានខ្ញុំថតនឹងជំទាវសុកចុងក្រោយមួយទៀតអញ្ចឹងខ្ញុំលុបតែជំទាវសុកមុនចោលទៅនៅសល់ពាក្យជំទាវសុកក្រោយស្ដាប់បន្តទៅនឹងមកទួស្លឹងនិងជំទាវសុកអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយអ្នកតានោះមានរូបអូខេអញ្ចឹងសំឡេងនិយាយកំតនអាចទៅមុខទៀតចាសំឡេងដែលយើងទៅកាត់មិញយើងស្ដាប់សាសថ្មីមកអ្នកតាដែលពូកែសំខាន់ជាងគេនៅក្នុងសង្កាត់បាទចឹងវាមានកន្លែងនេះវាមានអាឡុកសំឡេងទូចមួយតែវាលឺខ្យល់ហើយមានលឺសំឡេងប៉ឹកទៅនឹងទៀតហើយចន្លោះឃ្លាដែលខ្ញុំស្ដាប់មិញវាដកឃ្លាគ្នាឆ្ងាយពេកចឹងខ្ញុំអាចលុបវាចោលខ្លះហើយខ្ញុំស្ដាប់សាសថ្មីអានជាងគេនៅក្នុងសង្កាត់ត្រងើស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងអូខេអញ្ចឹងមានន័យថាយើងត្រូវចេះលៃសម្លេងនឹងដែរបើសិននេះសម្លេងនឹងយើងដកឃ្លៀងខ្លាំងយើងអាចលុបវាទៀតបាទយើងអាចសិលេចវាអញ្ចឹងមកយើងចុច delete ទៅសម្លេងបើអញ្ចឹងកណ្ដាគៀកគ្នាបាទខេតកំពង់ឆ្នាំងគឺអ្នកតាទួស្លឹងអូខេអញ្ចឹងខ្ញុំសិតលុបចោលឲ្យកន្លែងដកឃ្លៀងនេះឆ្នាំងគឺអ្នកតាទួស្លឹងនិងជំទាវសុកអ្នកតានោះមានរូបពីរបាទចឹងហើយប៉ុណ្ណេះខ្ញុំទុកដកឃ្លៀងវាសិនទៅមិនប្រូមវាទេខ្ញុំសិលេចវាចោលអស់អ្នកតានោះមានរូបពីររូបជាភេទប្រុសមួយអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយអ្នកតានោះមានរូបពីរបាទអញ្ចឹងសម្លេងមុនខុសសម្លេងក្រោយត្រូវអញ្ចឹងខ្ញុំយកសម្លេងមុនចោលអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយជាភេទស្រីមួយជាភេទស្រីមួយមានមុខបែឈោមរកគ្នាបន្តិចមានមុខបែឈោមរកគ្នាបន្តិចអូខេអញ្ចឹងសម្លេងនេះសបោសម្លេងខុសហើយអញ្ចឹងយើងស្ដាប់តែប្រុងប្រយ័ត្នហើយយើងយកសម្លេងណាដែលវាត្រូវពួកយើងបានថតសកូវាហើយណាអ្នកតានោះមានរូបពីររូបជាភេទប្រុសមួយជាភេទស្រីមួយជាភេទស្រីមួយមានមុខអញ្ចឹងអាជាភេទស្រីមួយមុនវាខុសអញ្ចឹងខ្ញុំលុបអាជាភេទស្រីមួយមុនចោលទៅមួយជាភេទស្រីមួយមានមុខបែឈោមរកគ្នាបន្តិចមានមុខបែឈោមរកគ្នាបន្តិចអូខេអញ្ចឹងខ្ញុំគប់ខ្ញុំកាត់អានឹងចោលទៀតត្រីមួយមានមុខបែឈោមរកគ្នាបន្តិចអ្នកតាភេទប្រុសឈ្មោះទួស្លឹងអូខេអានេះខ្ញុំកាត់ចោលអមិនកាត់ទេយើងបទៀបវាចោលសម្លេងអ្នកតាភេទប្រុសឈ្មោះទួស្លឹងងារស័កជាក្លឹងមឿងស្ដីទីចវាយស្រុកព្រោះមានអូខេអ្នកតាភេទប្រុសឈ្មោះទួស្លឹងងារចឹងខ្ញុំរកកន្លែងលុបសម្លេងនឹងឲ្យវានៅសម្លេងដែលព្រោះទួស្លឹងងារស័កជាក្លឹងហើយទឹកហាមសម្លេងគេវាស្ដាប់ទៅវាសមឈ្មោះទួស្លឹងងារស័កជាក្លឹងមឿងស្ដីទីចវាយស្រុកបាទកន្លែងនេះសើអត់មាននិយាយទេបើតែលឺខ្យល់ចូលខ្ញុំទាញបិទវាអស់មកព្រោះមានអ្នកតាឯទៀតដូចជាអ្នកអូខេខ្ញុំដាក់មកចិត្តមកព្រោះ
ជាពាក្យដែលយើងភ្ជាប់គ្នាទេបាយស្រុកព្រោះមានអ្នកតាឯទៀតដូចជាអ្នកតាទ្វារស្រុកអ្នកតាសាឡាត់ជាដើមជាចំណោះផងអូខេចន្លោះនេះវាហាក់ដូចជាមានការដកឃ្លាច្រើនហើយវាមានសម្លេងរំខានប៉ិប៉ៈទឹកមាត់ឬសម្លេងទឹកមាត់ចូលក្នុងទៀតដែរអ្នកតាឯទៀតដូចជាអ្នកបាទអញ្ចឹងកន្លែងនេះខ្ញុំកាត់វាបន្តិចទៅឯទៀតដូចជាអ្នកតាទ្វារស្រុកអ្នកតាសាឡាត់នេះកន្លែងនេះបាទខ្ញុំលុបចោលខ្លះទ្វារស្រុកអ្នកតាសាឡាត់ជាដើមជាចំណោះផងឯអ្នកតាភេទស្រីឯអ្នកតាភេទស្រីអូខេខ្ញុំលុបនេះចោលយើងបរោមវិញមកបាទយើងមើលតាថងកន្លែងបន្ទាត់សលេងរបស់យើងនេះមកឯអ្នកតាភេទស្រីឈ្មោះជំទាវសុករូបអ្នកតាទាំងពីរឥតមានក្បួនបាទកន្លែងនេះខ្ញុំទាញបិទចឹងចាំមករូបអ្នកតាទាំងពីរឥតមានក្បួនក្បាច់រចនាអ្វីផ្សេងទេការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងនៃអ្នកតាឡើងកាត់រូបរាងនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកបានអូឆ្កងកន្លែងនេះបាត់ហើយនៃអ្នកតាទាំងនៃអ្នកតាទាំងនេះឡើងតារូបរាងនៃអ្នកទាំងនេះរាងឡើងរូបរាងនៃអ្នកទាំងនេះឡើងបាត់ពាក្យអ្នកតាបាត់ហើយនៃអ្នកតាតាទាំងនៃអ្នកនៃរូបរាងនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកអូខេអញ្ចឹងយើងសរេទៅនឹងតិចមករឿងនៃអ្នកតាទាំងនេះឡើងនៃអ្នកតាទាំងនេះឡើងក៏កើតរូបរាងនៃអញ្ចឹងសលេងរបស់យើងតានេះត្រូវតែជួសបើអត់ជួសកើតទេព្រោះស្ដាប់ទៅឆ្កងហ៎បាទការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងយើងចង់បង្កើតហ្វូកន្លែងថតថ្មីយើងយកពាក្យញូហើយចុចអូខេញ៉ាំបង្កើតមួយទៀតអញ្ចឹងវាមាន2ផ្ទាំងនេះអញ្ចឹងវាមានផ្ទាំងនេះថតសលេងនៃផ្ទាំងនេះយើងយកសលេងដែលយើងខុសមិញមកថតនេះកន្លែងនេះការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងបាទការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងចឹងយើងមកថតជួសតានេះការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងខែយកប៉ុណ្្នឹងមកយកសលេងតានេះមកការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងអូខេខ្ញុំបរួមសលេងវាចោះខោមតិចកុំឲ្យលឺពេកអូខេអញ្ចឹងខ្ញុំអាចចុច Ctrl C ខ្ញុំមានតែ Copy ហើយខ្ញុំចុច Mouse ឆ្វេងលើអា Soundtrack ខ្នេះមួយទៀតមកគឺវាមកដល់កន្លែងនេះចឹងខ្ញុំ Ctrl V កន្លែងខ្ញុំ select សម្លេងចោលនោះមិញមកវៃផ្សេងទេការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកបានរៃប្រកាសអាស្រ័យអ្នកស្រុកបានរៃប្រកាសគ្នាអូខេចឹងយើងអាចជួសសម្លេងនឹងសមហើយនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកបានរៃប្រកាសគ្នាទិញកំបោលៀសយកមកទិញកំបោលៀសយកមកហើយយកមកទិញកំបោលៀសអូខេពាក្យទិញកំបោលៀសនេះគឺខុសខ្ញុំកាត់ចោលគ្នាទិញកំបោលៀសយកមកហើយយកថ្មតូចធំហើយយកថ្មតូចធំមកតម្រៀបជាដុំឡើងឲ្យមានរាងដុំឡើងឲ្យមានរាងមួយមួយទំហំប៉ុនឲ្យមានរាងមួយមួយទំហំប៉ុនខ្លួនក្របីទំហំប៉ុនខ្លួនក្របីមួយមួយទំហំមួយទំហំប៉ុនខ្លួនក្របីយ៉ាងធំទីកន្លែងអ្នកតាទាំងពីរនោះឥតមានខ្ទមទីកន្លែងអ្នកតាទាំងពីរនោះឥតមានខ្ទមទេគឺនៅកណ្ដាលវាលរៀបនឹងដីត្រង់ចង្កន្លែងអ្នកតាទាំងពីរនោះឥតមានខ្ទមទេគឺនៅកណ្ដាលវាលរៀបនឹងដីត្រង់ចង្កេះភ្នំត្រងិលភូមិភាគខាងកើតភូមិភាគខាងកើតបែរមុខទៅទិសខាង
ងើលភូមិភាគខាងកើតបែរមុខទៅទិសខាងលិចសពថ្ងៃនេះមានគុំរិទ្ធទិសខាងលិចសពថ្ងៃនេះមានគុំរិស្សីព្រៃមួយសពថ្ងៃនេះមានគុំរិស្សីព្រៃសពថ្ងៃនេះមានគុំរិស្សីព្រៃមួយសពថ្ងៃនេះមានគុំរិស្សីព្រៃមួយខាងលិចសពថ្ងៃនេះមានគុំរិស្សីព្រៃមួយមានសពថ្ងៃនេះមានគុំរិស្សីព្រៃមួយគុំយ៉ាងធំសពខែកាត់អនាចខុសខុសចោលបងប្អូនមើលខ្ញុំខ្ញុំអត់និយាយខ្ជិលបាទសអខឲ្យទឹកខាងលិចសពថ្ងៃនេះមានគុំរិស្សីព្រៃមួយគុំយ៉ាងធំតោទៅគ្របតោទៅគ្របលើអ្នកទឹកខាងលិចសពថ្ងៃនេះមានគុំថ្ងៃនេះមានគុំរិស្សីព្រៃមួយគុំយ៉ាងធំព្រៃមួយគុំយ៉ាងធំតោទៅគ្របតោទៅគ្របលើយ៉ាងធំតោទៅគ្របលើអ្នកតាទាំងពីរនោះឯខាងមុខមានឯខាងមុខលើសំឡេងចូលឯខាងមុខមានទីស្ដីវាមានទីស្អាតចំនួន5ម៉ែត្រ4ជ្រុងស្មើឯខាងមុខខេបើសិស្សពិខុសឯខាងមុខមានទីដីឯខាងមុខមានទីដីវាស្អាតចំនួន5ម៉ែត្រ4ជ្រុងស្មើពីនោះឯខាងមុខមានទីដីវាស្អាតចំនួន5ម៉ែត្រ4ជ្រុងស្មើអូខេអញ្ចឹងខ្ញុំបញ្ចប់ទៅបាទចប់អូខេកាត់សម្លេងមិញហើយយើងកាត់សម្លេងដែលខុសខុសហើយមិញយើងកាត់អស់ហើយអញ្ចឹងនៅតែវីដេអូក្រោយគឺយើងរៀនស្ដាប់សម្លេងមានថាសម្លេងទីស្ដាប់ថាថងកន្លែងណាវារៀងទាស់បាទអញ្ចឹងមានន័យថាកន្លែងខ្លះវាយើងពយាពេលយើងដកដង្ហើមវាវែងអញ្ចឹងទៅវាស្ដាប់សម្លេងទៅវាអត់សូវសមបាទអញ្ចឹងយើងទៅកាត់អត់ដង្ហើមសម្លេងរបស់យើងឲ្យនៅជិតគ្នាសម្លេងខ្លះវាជិតគ្នាពេកនិយាយទៅស្ដាប់ទៅវាញាប់បាទស្ដាប់ទៅវាកញ្ឆក់វឹកមកពាក្យហ្នឹងគឺយើងកាត់វាដកឲ្យឆ្ងាយតិចអញ្ចឹងណាហើយយើងនឹងបរិយោគយើងបលឿននឹងពយាសម្លេងហ្នឹងតែមទៀតហើយយើងនឹងដាក់សម្លេងនឹងឲ្យប្រុសជាងមុនបាទដាក់អេកូដាក់ហ្វិចអញ្ចឹងណាបាទហ្នឹងនៅវីដេអូក្រោយវីដេអូហ្នឹងគឺបង្ហាញតែប៉ុណ្្នឹងទេចឹងខ្ញុំឲ្យបងប្អូនស្ដាប់ម្ដងទៀតតើសម្លេងដែលខ្ញុំកាត់មិញនេះគឺវាត្រូវ 100% ឬក៏មាននៅមានខុសទៀតបាទរឿងអ្នកតាទួស្លឹងអ្នកតាដែលពូកែសំខាន់ជាងគេនៅក្នុងសង្កាត់ត្រងើលស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងគឺអ្នកតាទួស្លឹងនិងជំទាវសុកអ្នកតានោះមានរូប2រូបជាភេទប្រុសមួយជាភេទស្រីមួយមានមុខបែរឈោមរកគ្នាបន្តិចអ្នកតាភេទប្រុសឈ្មោះទួស្លឹងងារស័កជាក្លឹងមឿងស្ដីទីចវាយស្រុកព្រោះមានអ្នកតាឯទៀតដូចជាអ្នកតាទ្វារស្រុកអ្នកតាសាឡាត់ជាដើមជាចំណុះផងឯអ្នកតាភេទស្រីឈ្មោះជំទាវសុករូបអ្នកតាទាំងពីរឥតមានក្បោះក្បាច់រចនាអ្វីផ្សេងផ្សេងទេការកកើតរូបរាងនៃអ្នកតាទាំងនេះឡើងអាស្រ័យអ្នកស្រុកបានរៃប្រកាសគ្នាទិញកំបោរលៀសយកមកហើយយកថ្មតូចធំមកតម្រៀបជាដុំឡើងឲ្យមានរាងមួយមួយទំហំប៉ុនខ្លួនក្របីយ៉ាងធំទីកន្លែងអ្នកតាទាំងពីរនោះឥតមានខ្ទមទេគឺនៅកណ្ដាលវាលរៀបនឹងដីត្រង់ចង្កេះភ្នំត្រងិលភូមិភាគខាងកើតបែរមុខទៅទិសខាងលិចសពថ្ងៃនេះមានគុំរិស្សីព្រៃមួយគុំយ៉ាងធំតោទៅគ្របលើអ្នកតាទាំងពីរនោះឯខាងមុខមានទីដីវាស្អាតចំនួន5ម៉ែត្រ4ជ្រុងស្មើបាទអរគុណច្រើនអញ្ចឹងឃើញអត់មានសម្លេងខុសទៀតទេវាសាក់សម្លេងត្រូវទាំងអស់ហើយប៉ុន្តែស្ដាប់មិញហ្នឹងគឺវាមានសម្លេងខ្លះឆ្កងហើយមានកន្លែងខ្លះវាដកឃ្លាខ្លាំងអញ្ចឹងយើងអត់ទាន់សេរីចាំសេរីវីដេអូក្រោយពូវីដេអូនេះដូចជាស៊ីប៉ុន្មានម៉ោងចូលម៉ោងហ្នឹងឯងបាទ40នាទីជាងហើយអូ my god បាទចិត្តមកម៉ោងចឹងគឺមិញនេះយើងបានរៀនហើយណាតកតងទៅនឹងfunction មុខងារតួនាទីនៅលើ key computer ហើយនឹងមុខងារដែលយើងត្រូវប្រើច្រើននៅលើadaptive addition បាទហើយនេះយើងរៀនថតសំឡេងហើយយើងបានរៀនច្រើនមែនតើនៅក្នុងមេរៀននេះបាទ
ចឹងគឺយើងអាចអនុវត្តបដាហើយបងប្អូនបានរៀនសែលសម្លេងទុកហើយចឹងក្នុងករណីដែលយើងទុកវានៅពេលក្រោយទៀតយើងអាចចុចសែលវាទុកដើម្បីយកសម្លេងនឹងទុកកែពេលក្រោយទៀតចឹងបងប្អូនមើលមានពីរផ្ទាំងសម្លេងមានផ្ទាំងទី1ផ្ទាំងទី2ចឹងបងប្អូនចុចនៅលើផ្ទាំងណា2ដងបោថផ្ទាំងទី1ចុចលើផ្ទាំងទី1 2ដងគឺសម្លេងខ្ញុំមិញនេះដែលខ្ញុំថតមិញនេះចឹងខ្ញុំចង់សែលសម្លេងទុកយើងចុចលើផ្ទាំងនឹង2ដងឲ្យចេញផ្ទាំងនឹងមកគឺយើងយកសម្លេងទៅផ្សេងនោះបានសេវម្ដងមកផ្ទាំងចុចលើពាក្យ file ហើយយើងយកពាក្យ save as មកហើយយើងដាក់ឈ្មោះវាបាទឈ្មោះអីគេបាទខ្ញុំដាក់001អញ្ចឹងតាអូខេអត់ទេ001មានហើយអូខេខ្ញុំដាក់A ដាក់សម្លេង A ហើយយើងរើស file file គឺយើងអាចកែបានមាន MP3 ហើយនឹង Windows PCM បាទអញ្ចឹងតែយើងយកតែ MP3 ទេយក MP3 មកចុចពាក្យ save មកសម្លេងបើយើងកំពុង save ទៅហើយបាទអូខេអញ្ចឹងផ្ទាំងទី2បើសិនបងប្អូនចង់ save ចុចលើវា2ដងមកឲ្យវាចេញផ្ទាំងអញ្ចឹងបងប្អូនអាច save បានប៉ុន្តែតែពិតគឺខ្ញុំអត់ត្រូវ save ទេព្រោះសម្លេងនេះខ្ញុំគាត់ថតជុះឯងសម្លេងនេះខ្ញុំចោលវិញឯងអញ្ចឹងបងប្អូនលុបវាចោលចុចលើផ្ទាំងហ្នឹងមកឲ្យវាជាប់សម្លេងលើហ្នឹងជាប់សម្លេងពណ៌ខៀវអញ្ចឹងមកចុច delete នៅលើកុំព្យូទ័រយើងគីកុំព្យូទ័រយើងមកហើយចុចពាក្យ no មកគឺលុបចោលហើយសម្លេងហ្នឹងអញ្ចឹងបងប្អូនអាចខ្វែងកម្មវិធីនឹងចោលបានអូខេព្រោះសម្លេងយើងសម្លេង A មិញយើង save ទុកហើយឯងចុចខ្វែងទៅបាត់ហើយអូខេអញ្ចឹងយើងចាំជុកគ្នានៅវីដេអូក្រោយយើងរៀនស្ដាប់សម្លេងនឹងសាថ្មីបាទសម្លេងថតមួយគឺយើងស្ដាប់យ៉ាងតិចក៏5ដងដែរព្រោះជីវៀងខុសយកទៅចាក់ទៅគេសើចយើងបាទយើងធ្វើការនៅទូទាស់ឬមានវិសុទ្ធទៀតប្រយ័ត្នសម្លេងនឹងមែនតែនបាទចាក់ទៅខុសវិញគេសើចងាប់បាទអូខេព្រោះមិនមែនចាក់ស្ដាប់តែយើងណាមនុស្សមកណោអូខេអញ្ចឹងយើងអរគុណច្រើនដល់បងប្អូនយើងបានមើលយើងជួបគ្នានៅវីដេអូក្រោយទៀត